នាព្រឹកថ្ងៃទី12ខែកុម្ភៈឆ្នាំ2020នៅសាលប្រជុំសាលាស្រុកក្រគរបានធ្វើពិធីប្រកាសដាក់ឲ្យដំណើរការរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលស្រុកក្រគរចំនួន59រូបក្រោមអធិបតីភាពអាយដមទឹកសំអឿនសមាជិកក្រុមប្រឹក្សាខេត្តតំណាងអាយដមមករាប្រធានក្រុមប្រឹក្សាខេត្តនិងលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រុមប្រឹក្សាស្រុកប្រធានអនុប្រធានមន្ត្រីអង្គភាពជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3អញ្ញាធរស្រុកឃុំនិងប្រជាពលរដ្ឋជាច្រើនអ្នកទៀតយោងតាមសេចក្តីសម្រេចលេខ180សសរកចអបចុះថ្ងៃទី31ខែមករាឆ្នាំ2020របស់គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកចអបក្នុងប្រការមួយត្រូវបានធ្វើសមាហរណកម្មបុគ្គលិកនិងរៀបចំមុខតំណែងគ្រប់គ្រងនៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលស្រុកក្រគរចំនួន59រូប13ការិយាល័យនិងអង្គភាពរួមមានការិយាល័យរដ្ឋបាលនិងហិរញ្ញវត្ថុមានមន្ត្រី2រូបការិយាល័យគ្រប់គ្រងធនធានមនុស្សមានមន្ត្រី1រូបការិយាល័យផែនការនិងគមត្រឃុំសង្កាត់មានមន្ត្រី3រូបការិយាល័យត្រួតពិនិត្យផ្ទៃក្នុងមានមន្ត្រី1រូបការិយាល័យលេខាធិការក្នុងក្រមប្រឹក្សាមានមន្ត្រី1រូបការិយាល័យអប់រំយុវជននិងកីឡាមានមន្ត្រី19រូបការិយាល័យរៀបចំដែនដីនគរូបនីយកម្មសំណង់និងភូមិបាលមានមន្ត្រី4រូបការិយាល័យនីតិកម្មនិងសម្រុះសម្រួលវិវាទមូលដ្ឋានមានមន្ត្រី1រូបការិយាល័យកសិកម្មធនធានធម្មជាតិនិងបរិស្ថានមានមន្ត្រី5រូបការិយាល័យសង្គមកិច្ចនិងសុខុមាលភាពសង្គមមានមន្ត្រី8រូបការិយាល័យច្រកចេញចូលតែមួយមានមន្ត្រី8រូបនិងការិយាល័យសេដ្ឋកិច្ចនិងអភិវឌ្ឍសហគមន៍មានមន្ត្រី5រូបលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តបានថ្លែងថាការដាក់ឲ្យដំណើរការរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលស្រុកក្រគរនាពេលនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃការកែតម្រង់ប្រព័ន្ធគ្រប់គ្រងរដ្ឋបាលសាធារណៈនៅថ្នាក់ក្រោមជាតិសំដៅធានាដល់ការផ្ទេរសិទ្ធិផ្ទេរអំណាចផ្ទេរមុខងារនិងធនធានទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិដែលនៅគៀកប្រជាពលរដ្ឋក្នុងការទទួលខុសត្រូវទាំងការងារគ្រប់គ្រងចាត់ចែងនិងការប្រើប្រាស់សិទ្ធិអំណាចសម្រាប់ការផ្ដល់សេវានិងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពបរិយាបន្ននិងសមធម៌សង្គមលោកបានលើកឡើងទៀតថាផ្អែកលើបទពិសោធន៍និងលទ្ធផលជាវិជ្ជមានដែលសម្រេចបាននៅថ្នាក់ក្រោមជាតិនោះរាជរដ្ឋាភិបាលបានបដិញ្ញាចិត្តយ៉ាងមុតមាំដើម្បីពង្រីកដំណើរការគណនេយ្យទម្រង់វិមជ្ឈការនិងសហវិមជ្ឈការគ្រប់រាជធានីខេត្តស្រុកក្រុងទូទាំងប្រទេសតាមរយៈការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញក្នុងបរិបទនៃការអនុវត្តគោលនយោបាយនេះមានគោលបំណងសំខាន់ៗចំនួន3រួមមាន1ពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបក2លើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈឆ្លើយតបទៅនឹងតម្រូវការនៅតាមមូលដ្ឋាន3ចូលរួមនិងធ្វើជាម្ចាស់របស់ប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចពាក់ព័ន្ធទៅនឹងការគ្រប់គ្រងដឹកនាំនិងការអភិវឌ្ឍមូលដ្ឋានលោកបានថ្លែងទៀតថាដើម្បីសម្រេចបានជោគជ័យនៅរាល់កិច្ចការទាំងនោះសូមឲ្យមន្ត្រីដែលបានប្រកាសចូលកាន់មុខតំណែងទាំងអស់ចាំបាច់ត្រូវខិតខំពង្រឹងស្មារតីសាមគ្គីឯកភាពផ្ទៃក្នុងឲ្យបានល្អដោយឈរលើមូលដ្ឋាននៃការលើកកម្ពស់ប្រសិទ្ធភាពការងារគោរពច្បាប់គោរពគោលការណ៍ពង្រឹងរបៀបរបបធ្វើការងារភាពជាម្ចាស់ក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនសំដៅអភិវឌ្ឍមូលដ្ឋាននិងឆ្លើយតបចំពោះតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួន